ចាគេថាបាត់ចាបីដងហ្មងចាលោចិត្តចប់នៅបងនៅអត់ចប់នៅបងអត់ទាន់ចាដល់ពេលឲ្យម្ដងទៀតណាចាម្ដងទៀតតែមិញມັນឃើញថាចប់ចាត្រូវបាត់បានឈររួមដៃ100លីននៅគៀននេះ1បងប្អូនយើងឲ្យគណៈកម្មការទាំងអស់គាត់រួមតាមប្អូនដែរចាមួយគេសុបាយណាតែតែសតបច្ចការពាក់ស្រាលេខ5ចាសូមចេញគណៈកម្មការមិញនឹងយាយថាម៉េចទេមិនចង់ឡើងរួមទេស្មានតែគាត់ចប់ហើយទេដៃអបអគាត់ដល់តែពេលគាត់តទៀតមានហ្នឹងនេះណាបងក៏រួមទៀតទៅរួមតាមគាត់អូតាហើយធានរួមតទៀតធ្លាក់ដាតហ្មងមិញហត់ទេណាបាទខ្ញុំបើតែខ្ញុំមានបំណងរួមជាមួយគាត់ហ្មងគាត់ធ្វើឲ្យខ្ញុំចង់រួមហ្មងទាំងអ៊ូចឹងហ៎បាទអញ្ចឹងមកគ្រូអញ្ចឹងអត់ទេសុំសរសើរបងណាញ៉ាអត់តែខ្លួនមែនណា បងសរសើរមែនចាហើយអាងលុយហ្មងសរុតអើនឹងឯងជូនពរឲ្យប្អូនមានជោគជ័យនៅក្នុងការប្រឡងថ្ងៃនេះព្រោះមើលទៅដូចជាការវិវត្តខ្លួនពីមួយពេលទៅមួយពេលគឺធ្វើបានល្អល្អហើយសម្លេងប្អូនអត់ធ្លាក់ទេទោះបីអូនហត់ក៏ដោយចាសូមសរសើរអរគុណវាមិនហត់ទេអ្នកប្រឡងហត់យើងអ្នកគណៈកម្មការណាវិញ វិជ្ជការចង់ព្រិចឈ្មោះបាទពួកបងទាំង4នាក់មានមោទនភាពមែនតើដែលជ្រើសរើសវិជ្ជការនៅក្នុងមកដល់ជុំប្រាច់ប្រត់នេះបងពួកបងមានមោទនភាពមែនតើអរគុណអរគុណ
ហើយបងគិតថានេះគឺជាជំរឿដែលល្អដែលពួកបងជ្រើសរើសវិជ្ជាការបងដឹងច្បាស់ថាអនាគតវិជ្ជាការនឹងល្អមែនទែនសម្រាប់ក្លាយជាតារាចម្រៀងគាត់គឺជាតារាចម្រៀងហើយបាទសូមអរគុណបងអរគុណចាចំពោះរូបនេះខ្ញុំវិញវិជ្ជាការធ្វើបានល្អតាំងបាត់ដបងនិងបាត់ស្លូនិងបាត់ disco ចង់និយាយថាខ្ញុំជា fan ពិតជាមិនខុសអំណរអរគុណអរគុណអរគុណវិជ្ជាការបាទលោកគ្រូតូចតែខ្លួនកមុនពេញមេជើងអរគុណលោកគ្រូអរគុណអរគុណវិជ្ជាការត្រូវអរគុណដល់គណៈកម្មការទាំង3រូបបាទអរគុណទឹកលោកគ្រូទាំងអូខ្ញុំមកទីលោកសិស្សដែរព្រោះគាត់ណែនាំវិជ្ជាការមកមកឲ្យខ្ញុំឃើញថាវិជ្ជាការល្អដល់ណាស់ហ្នឹងអរគុណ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 លោកគ្រូតែថ្ងៃនេះបងសាក់និយាយគួរឲ្យស្រឡាញ់អូយសូមជំរាបសាគុណដល់លោកសិស្សមួយបាទឈប់ឈប់ឈប់ចាក៏មិនញ៉ែញ៉ៃអូយក៏មិនញ៉ែញ៉ៃបងមានប្រសាម្ដងទៀតបងថាអរគុណដល់ពួកយើងទាំង3ដែលបាននាំឲ្យគាត់ឃើញឃើញបាទអីមែនទេអរគុណសំនៀងចាញ់ចាំងអូខេអរគុណមកមែនអត់អូអរគុណអូបាទហើយក៏សូមអរគុណទស្សនិកជនទុកជាមុនសម្រាប់ voter វិជ្ជាការបាទអរគុណបាទអរគុណចាំងចាំងអរគុណមួយទៀតអរគុណ CTN ចាសសូមអរគុណដល់គណៈកម្មការទាំង4រូបផ្ដល់នូវមតិយោបល់យ៉ាងក្បោះក្បាយជូនដល់វិជ្ជការចាសដូច្នេះចាសសូមបន្តបោះឆ្នោតគ្រប់គ្រងដល់វិជ្ជការចាសសូមចូលទៅកាន់ Drive Message ហើយវាលេខ5ផ្ញើទៅកាន់លេខ8188ឬខលទៅកាន់លេខ8188ចាសហើយវាលេខ0ដើម្បីស្ដាប់តាមការណែនាំសូមអរគុណវិជ្ជការចាសសំឡេងសម្ដែងណាសំឡេងល្អផ្ដល់ជាសំឡេងទាំងណាជូនដល់សំវិជ្ជការ